ai da ôi yo chụp mùi nong skin mấy Valentina cứ sát lang mệt thế nào khi nãy chụp mùi nong skin SC ní trong sự việc này giống nát đai chuyện đai Valentina ấy cứ đăng tải nhẹ xa trái này thằng nào khi nãy có ngày nặng đai cứ thợ lọt một chút nhom vinh mà đong thì đấy chụp mùi nong video mấy phần tai ngày nãy cứ giờ mà phụ ca review chụp mùi nong skin mấy mấy đại kê tiêm chân nhạc không pe chập chập này ở nhà thằng nào khi nãy ban tuấn nào thằng nào khi nãy hai sự việc này giống này đại quạt mà mấy rồi gần nãy chắc đai mình tâm ban chơi subscribe này YouTube channel bao nhom rồi còn follow page bao nhom tế cầm pleasure tới chui chơi subscribe này YouTube channel bao nhom mình đã mới nâng follow page bao nhom mình đã mới phong là bài tự ban video mấy mấy bị cả update mua bài lịch chân một kỳ chẳng dương cùng ai happy với you dương cho tôi mời chụp mùi nâng skin mấy Valentina thằng nào khi nãy chẳng lời này cứ dương ban cho mà đo cái lại ta chụp mùi nâng skin này hai chụp post skill tí mới cứ đôi đèn này thằng nào khi nãy ban khơi chẳng nâng pe đại che chụp mùi nâng skill tới cứ lô chụp mùi nâng âm SC mau tay mà đó hai chụp post skill tí pi nâng pe đại dương bình tới một tới cứ đôi trẻ sơn miên chụp mùi nâng effect lột lang mau tế hai chụp post skill tí bay nâng pe đại dương copy tới cứ lô nhà mà cột lang mà lơ khắp ao tay mà đo này khi nãy gì tới cứ lôi cái lang mềm tét hai chụp post enemy đại trơ chụp mùi nâng Valentina copy chụp mùi nâng skill nó cứ lột chụp mùi nâng à so nó chụp nó nâng tay mà đo này khi nãy gì tới cứ tình nâng cái lang mềm tét chụp mùi nâng skill này hai bớt sân chỉ ao nhom đạp phần tụ tơ lơ skill Valentina âm SC này cứ nhom ao bấm buồn lơ đó bồi ra tại nhom độ mùi nó cứ độ lơ skill tí pí nó bị đại dương phở tới việc sơ miên chụp mùi nâng effect cái này khi nãy bớt sân chỉ đạp chụp mùi nâng effect tơ lơ skill tí pí ở vì hiện lâu chứ nâng ngầm tích cứ em xem tay mà đo này thằng khi nãy phần tay nó pê đại skill tí pí nâng nó chết enemy đã pê dương blink tới một tới cứ lột chụp mùi nâng effect skill nó cứ vì hiện em với nhà khi nãy hai ngày nay cứ chơi với tàu hiện lên tới chơi bồi ra tay này này mấy pleang này khi nãy tua đại nhom có phong tại record nó có viên ở mấy pleang này quả thay vì lư hiện tích chương môn chẳng hạn á bồi ra tay này mấy pleang khăn mềm tên hai sản phẩm skin âm SC rồi bao Valentina này tại này thằng khi nãy đã ai phần man lư phần man ai comment được hàng không video này mình đã mùi máu tí pí cứ chia skin rồi bao almond hai nhom post skin mùi đi đây mưa tới cứ tình hơn khăn mềm tên này khi nãy anh chị bạn thay vì sao đây này khi nãy nhom post skin này hết á bồi ra tại vì miên cho mùi nặng effect cho mùi nặng display này cứ tình hơn khăn mềm tên này khi nãy nhom chưa thay cho mùi nặng skill effect ấy xem như không skin mùi này nhom đang thả sa tại mà đâu này khi nãy hai bây giờ mưa tam rục riêng là bao skin này cứ vì ai chỉ skin tình hơn ai sát này khi nãy bồi ra tại skin mà giận này cứ chân cho mùi nặng ca tình hơn ai sát cứ chọn khăn mềm tên hay này cứ chỉ effect skill tí pi rồi bao almond hay ap đại viên vào trong vinh luôn nắng cứ sử dụng cho mùi nặng skin rồi bao hand up này thằng khi nãy pe đại hand up cho chỉ cho đôi chỉ cho skill tí mới được gọi skill tí pi nhom play đây này khi nãy bàn tay cái lại effect lại nắng cứ sử dụng khi nãy cho mùi nặng hand up bi còn là tha à này cứ vì effect máu cứ vì hiện lâu chân hand up bi này thằng khi nãy chụp buộc cao vai bả xích chụp của bật chụp ai nó lơ đây nắng còn vì hiện lâu đây này khi nãy hai ap đại viên còn what skill tơ lơ enemy nắng cứ đôi chỉ miền rục ở sát này khi nãy đôi chỉ miền rục sát hoặc bộc enemy này hai skill tí bay rồi bao almond nắng nơi pe đại phở tơ lơ enemy nắng cứ lơ đôi sần lên kha cả hôm nhân này khi nãy chỉ ta cứ lâu lang mình tên cho mùi nắng skin mùi ní hai skin mùi ní bớt sân chỉ dương trên này để mình tự chấp cứ ai được ở tung buôn quán tự phèm quan này mình này thằng khi nãy vậy tới chấm pua tầm lại skin nắng cứ việc đôi cho mùi nắng skin này ok cho mùi nắng skin miss bender ấy chẳng hạn này của xa tại skin này cứ việc chỉ skin sport đại miền được không event chẳng hạn này thằng khi nãy tí bấy cứ chỉ skin mình tôi lại la nhớ này khi nãy để chơi skin character nắng hơi cho mùi nắng skin ní mưa cho mùi nắng display này khi nãy cứ ca khăn mình tên cho mùi nắng lại la nhớ này phần tay ca thấy nơi đặc chủ nè nè chẳng đẹp như dương na đây chỉ đây lây la ấy cứ tìm khuôn là hai tới bộ ra tại skin này cứ a chân nhạc nông khai bằng phân lần nè thằng hạc nè chẳng mơ dù mình gặp lương ấy ôi cứ sạp khăn mình tên hay nế cứ chỉ skill tí bay rồi bỏ lây la hay nè thằng hạc nè miên chạp ở rộng từ lương skill tí bay thằng hạc nè bê đại lây la banh cho mùi nâng ao thì mẹ nâng cứ miên cho mùi nâng tập ở ta nhó thay cả rốt cho tất nông còn nông gặp lương nè nè như tớ cứ thân nâng khăn mình tên cái lấy đi hết á chẳng khi nế dương na đại miên cầm rôn tinh cho mùi nâng skin lây la cả lệch tên ấy bây giờ ta kê xua thà skill tí bay rồi bỏ lây la nâng crop với cứ chỉ play ấy bây giờ chào cho mùi nâng kê ở đăng thả play ấy á hơi cho mùi nâng lây la nấy cho mùi nâng cao banh và xe cả thác ấy có lôi đây nè khi nè cho mùi nâng skill effect như tới cứ em khăn mềm tên hơi cho mùi skill tí pi rồi bỏ lây la nâng nâng pê đại banh tới cứ chuộp cho mùi nâng có 3 tuần sai nè lưu enemy damage nè khi nè hơi pê đại viếp tu effect với lãng mò nâng cứ lô cho mùi nâng có 3 tuần sai lãng thông bằng nâng này mà đâu như tới cho mùi skill lây la mùi nâng cứ sát khăn mềm tên nè khi nè tầng skill tí mùi tí pi tí bay như tới cứ em khăn mềm tên hơi cho mùi lây la nấy đôi đại nè thằng khi nè ban đăng chẳng cứ lệt giếm vay o lấy nè khi nè vô thật xa ta lây la đầy vơi khăn mềm tên nói ban cho mùi nóng skin collector dơ ta lê chiến nâng dây phí thang đôi khá đốt slap chẳng nè thằng khi nè tí buôn cứ chỉ skin rồi bó hà nà bí đại cu khi nè cho mùi nâng amon đầy nâng nông event tại mùi tí nè thằng khi nè hơi dù mùi nóng skin hà nà bí mùi nê cứ tình nâng khăn mềm tên nè khi nè
ានតោមានអីអូនិយាយទៅគឺញាក់សាច់ខ្លាំងមែនតើនិយាយឲ្យខ្លីទៅចំពោះ skin របស់ Hanabi ពេលដែលចេញមកមួយមួយគឺ high quality ខ្លាំងមែនតើអ្នកនែតែអ្វីដែលសំខាន់គឺជាមួយនឹង Hanabi អសូវមានជាមួយនឹងអ្នកយកមកលេងតែអត់អីព្រោះដោយសារតែ skin គឺកប់ខ្លាំងមែនតើហើយដោយដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹង skill ទី1ទី2ទី3របស់ Hanabi នេះគឺញាក់សាច់តែម្ដងតែអ្វីដែលសំខាន់ជាងគេអាពេល skill ទី3មិញនេះគឺមានខ្លាលូតមានតោអីហ្នឹងលូតចេញមកព្រោះគ្រាប់ទៅមុខអីនិយាយទៅគឺ best ខ្លាំងមែនតើជាមួយនឹង skill នេះនិយាយទៅចំពោះ skin ថ្មីរបស់ Hanabi នេះ effect មកគឺញាក់សាច់ខ្លាំងមែនតើហើយចំពោះការវាយ basic ការប្រើប្រាស់ skill អីនៅក្នុង skin មួយនេះគឺមាន effect ទាំងអស់តែម្ដងអ្នកនេះនិយាយទៅគឺធនើខ្លាំងមែនតើជាមួយនឹង skin Hanabi ចេញក្រោយនេះគឺ M3 admin ដឹងតែកក់ទុកជាមួយនឹង skin Hanabi នេះមួយឯអ្នកនេះទោះអត់សូវមានអ្នកលេងឬក៏អត់ចេះលេងក៏យកជាមួយនឹង skin នឹងមកដែរអ្នកនេះព្រោះដោយសារតែ effect ស្អាតខ្លាំងមែនតើហើយអា skill ទី2ហ្នឹងពេលដែលចោលទៅគឺពេលដែលវាឡងទៅចេញជាមួយនឹងក្បាលតោក្បាលអីជាប់ជាមួយនឹង enemy ហ្នឹងនិយាយទៅគឺអែមស្រាមណាស់អ្នកអូយជាមួយនឹង skin នេះគឺស្អាតខ្លាំងមែនតើមកចាំអោយនិយាយរៀបរាប់ឆ្ងាយខ្ញុំអោយដប់លឺដប់តែម្ដងអ្នកនេះព្រោះដោយសារតែ skin មួយនេះគឺស្អាតខ្លាំងមែនតើហើយបើ ultimate វិញគឺ effect នេះគឺកប់ខ្លាំងណាស់អ្នកអើយកប់ខ្លាំងមកពេលដែលវាផ្ទុះមកអូយយឺញាក់សាច់ខ្លាំងមកជាមួយនឹង skin Hanabi ចេញមកនេះគឺអនរួនបេះដូងដែរអ្នកដែលជាដៃHanabi អ្នកនេះអូយញាក់សាច់ខ្លាំងមែនតើជាមួយនឹង skin ថ្មីនេះទី5គឺជា skin create របស់ Kadita ហើយចំពោះ skin Kadita នេះខ្ញុំអត់ដឹងថាប្រទេសណាគឺជាអ្នកគូជាមួយនឹង skin ហ្នឹងទេអ្នកនេះហើយបើសិនជាអ្នកនេះដឹងអាច comment នៅខាងក្រោមវីដេអូនេះម្នាក់មួយផងព្រោះដោយសារតែការគូជាមួយនឹង skin នេះគឺតំណងខ្លាំងមែនតើអ្នកនេះនិយាយទៅគឺស្អាតជាមួយនឹង skin របស់ Kadita ហ្នឹងហើយនេះគឺជា skill ទី1របស់ Kadita អ្នកនេះគឺតំណងខ្លាំងមែនតើមានជាមួយនឹងត្រីហែលទៅមុខនិយាយទៅគឺស្អាតខ្លាំងមែនតើជាមួយនឹង effect នេះអាត្រីនេះបើតាមខ្ញុំមើលទៅខ្ញុំស្រៀងស្រៀងជាមួយនឹងក្នុងរឿងអីទេអ្នកនេះអាត្រីទូចហ្នឹងណាហើយការវាយ basic attack ទៅលើ skin create Kadita ហ្នឹងដូចជាអត់សូវមាន effect ទេតែបើអាបើសិនជា skill ទី1ហ្នឹងវា effect ពេលដែលវាយទៅចេញត្រីទៅមុខតំណងខ្លាំងមែនតើហើយចំពោះ skill ទី1ដោយដែលអ្នកទាំងអស់គ្នាបានឃើញមុនដល់អញ្ចឹងហើយចំពោះ skill ទី2វាមានត្រីបុកពីក្រោមឡើងមកលោតចុះទៅទឹកវិញហ្នឹងអ្នកនេះនិយាយថាគឺតំណងខ្លាំងមែនតើជាមួយនឹង skin create នេះណាហើយចំពោះ ultimate ក៏ aim stream ដែរអ្នកនេះមានអាពេលដែលវាលោតឡើងមកលើហើយវាលោតចុះមកក្រោមវិញហ្នឹងពេលដែលបែកទឹកហ្នឹងគឺមានដូចជាផ្កាមួយទេអ្នកនេះនិយាយទៅគឺស្អាតខ្លាំងមែនតើជាមួយនឹង skin create របស់ Kadita ហ្នឹងអូខេអញ្ចឹងសម្រាប់គ្នាយើងណាដែលចង់ top up diamond ដែលមានភាពងាយស្រួលនិងមានភាពរហ័សគឺអ្នកទាំងអស់គ្នាអាច top up ជាមួយនឹងខ្ញុំបានដែលមានតម្លៃសមរម្យនិងសុវត្ថិភាពដល់ account 100% អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ top up diamond គឺអ្នកទាំងអស់គ្នាអាចឆាតចូលមកក្នុង Facebook page របស់ខ្ញុំបានទី6គឺជា skin starline របស់ Cushion អ្នកទាំងអស់គ្នាហើយជាមួយនឹង skin starline នេះគឺស្អាតខ្លាំងមែនតើអញ្ចឹងដោយដែលខ្ញុំបានធ្លាប់និយាយនៅក្នុងវីដេអូកាលពីម្សិលមិញអញ្ចឹងចំពោះ skin starline របស់ Cushion គឺមាន2អីអ្នកទាំងអស់គ្នាហើយចំពោះ skin starline ចេញមកក្រោយនេះគឺតំណងខ្លាំងមែនតើអ្នកគ្នាបើឲ្យខ្ញុំដាក់ឈ្មោះខ្ញុំដាក់ឈ្មោះថា Cushion Spider អ្នកគ្នាព្រោះដោយសារតែពេលដែលចេញជាមួយនឹងគេហៅថា display ចេញមកដំបូងហ្នឹងគឺមានរូបពីពីងរូបអីចឹងណាអញ្ចឹងយើងដាក់ថា Cushion Spider ទៅគឺវាតំណាងមួយយ៉ាងដែរអ្នកនាងអានេះខ្ញុំនិយាយលេងឯងអ្នកទាំងអស់គ្នាហើយនេះគឺជា skill effect របស់ Cushion អ្នកនាងពេលដែលលោតជាមួយនឹង ultimate ចេញទៅហ្នឹងគឺមានជាមួយនឹងរូបពីពីងមានសំណាញ់មានអីពេលដែលបាញ់ជាមួយនឹងកំបិតចេញទៅអ្នកនាងហើយមានរូបពីពីងធ្លាក់មកពីលើទៀតនិយាយទៅគឺអែមខ្លាំងមែនតើជាមួយនឹង skin starline របស់ Cushion នេះអ្នកនាងចាំចំពោះ skin starline ហ្នឹងគឺខ្ញុំបញ្ជាក់អ្នកនាងម្ដងទៀតគឺជា skin starline ប្រចាំខែ7អ្នកនាងអញ្ចឹងសម្រាប់គ្នាយើងណាដែលជាដៃគូសិនគឺត្រៀមមកហើយដែរអ្នកនាងមួយថ្ងៃមួយរៀលមួយថ្ងៃឬក៏អូមួយដោះមួយរៀលមួយថ្ងៃតែ50សេនក៏បានអ្នកនាងគឺនរតម្រាប់តែជាមួយនឹង skin នេះចេញមកគឺគ្រប់លុយហ្មងអ្នកនាងព្រោះដោយសារតែតម្លៃ skin នេះគឺត្រឹមតែ300 diamond ទេហើយជាមួយនឹង skill effect ជាមួយនឹង cushion នេះគឺវាអត់ទៅមានអីច្រើនទេព្រោះដោយសារតែ cushion ការវាយ basic attack ហើយមានការបាញ់កបិតបាញ់អីតែប៉ុណ្្នឹងទេអ្នកនាងដល់ពេលអញ្ចឹងទៅ effect skill ក៏វាអត់ទៅមានជាមួយនឹងឲ្យវាច្រើនណាស់អ្នកនាងហើយប៉ុន្តែខ្ញុំគិតថា skin starline គឺស្អាតខ្លាំងមែនតើអ្នកនាងមានជាមួយនឹង skill effect ប៉ុណ្ណេះគឺ best ខ្លាំងមែនតើជាមួយនឹង skin starline ណាទី7គឺជា skin របស់ Croc អ្នកទាំងអស់គ្នាហើយជាមួយនឹង skin Croc មួយនេះគឺតំណងខ្លាំងមែនតើអ្នកនាងអញ្ចឹងសម្រាប់នេះយើងណាដែរជាដៃ roaming ដែលគាត់ចុះចិត្តលេងជាមួយនឹងរូបដៃធំអីនេះគឺ MM ហើយអ្នកនាងព្រោះថា skin Croc មួយនេះគឺ steel ខ្លាំងមែនតើអាចនិយាយបានថា skin នេះគឺជា skin លក្ខណៈបងធំណាអ្នកនាងនិយាយទៅគឺស្អាតខ្លាំងមែនតើ
ែនហើយនេះគឺជា skill effect ដែលមាននៅក្នុង skin ថ្មីរបស់ក្រកហ្នឹងការគប់អញ្ចាំងគប់អីការរត់បុកអីហើយការបើកដៃធំអីនេះគឺធ្នើងខ្លាំងមែនតើអ្នកនាងអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេនៅពេលដែលក្រកបើកដៃធំអ្នកនាងគឺអូនិយាយទៅមានឡើងកដាងកដាងដូចសាក់ហ៊ីងមកយេនេះអានេះអ្វីខ្ញុំមើលទៅតាមអ្វីដែលខ្ញុំឃើញអ្នកនាងហើយជាមួយនឹងត្បងនេះគឺមានអាជើងកង់មុខនេះគឺ OMM អ្នកនាងទៅគឺ M ស្រាមជាមួយនឹង skin ក្រកថ្មីយេណាអញ្ចឹងសម្រាប់គ្នាយើងណាដែលជាដៃក្រកអីគឺត្រៀមទិញជាមួយនឹង skin ក្រកទៅអ្នកនាងព្រោះថាតែ skin ក្រកមួយនេះជាមួយនឹង effect skill អីវាអត់សូវមានឲ្យច្រើនណាស់ណាទេប៉ុន្តែ skin មួយនេះគឺស្អាតអ្នកនាងហើយការរត់បុកអីគឺ M frame តែម្ដងទី8គឺជា skin ថ្មីរបស់ Lunox អ្នកទាំងអស់គ្នាហើយចំពោះ skin នេះដែរគឺមានតម្លៃត្រឹមតែ100 diamond ទេអ្នកទាំងអស់គ្នាដែលមាននៅក្នុង skin season ទី33អញ្ចឹងនៅពេលដែលយើង recharge 100 diamond ទៅគឺយើងអាចទិញជាមួយនឹង skin នឹងបានហើយអ្នកទាំងអស់គ្នាហើយយើងទៅមើលជាមួយនឹង skill effect skin នឹងទៅហើយនេះគឺជា skill effect ទៅលើ skin Lunox ថ្មីហ្នឹងហើយចំពោះ skill effect របស់ Lunox នេះខ្ញុំគិតថាប្រព័ន្ធនេះគឺវាតំណាងហើយអ្នកទាំងអស់គ្នាហើយមូលហេតុដែលខ្ញុំនិយាយថាប៉ុណ្ណឹងវាតំណាងបើសិនតែ skin មួយនេះវាគឺជា skin elite នៅក្នុង season ទី33ដែលយើងចំណាយត្រឹមតែ100 diamond ទេគឺយើងអាចទៅទិញជាមួយនឹង skin នឹងបានណាណាហើយបើដូចខ្ញុំនិយាយយើងអ្នកនាងចំពោះ skill effect ប៉ុណ្ណេះគឺវាគ្រប់គ្រាន់ហើយអ្នកនាងវាមិនមែនជា skin មួយដែលយើងត្រូវចំណាយ diamond ច្រើនដើម្បីទៅទិញជាមួយនឹង skin នឹងអញ្ចឹងណាអញ្ចឹងចំពោះ skin Lunox ប៉ុណ្ណេះគឺខ្ញុំគិតថាវា it's okay ហើយអ្នកទាំងគ្នាជាមួយនឹង skin មួយនេះណាទី9គឺជា skin ថ្មីរបស់ Florin ហើយចំពោះ skin មួយនេះដែរមើលជាមួយនឹងdisplay ទៅគឺស្អាតខ្លាំងមែនតើអ្នកនាងហើយជាមួយនឹង skin ហ្នឹងគឺមានជាមួយនឹង line ជាមួយនឹងតុកតាមួយទៀតអ្នកនាងហើយ skin ហ្នឹងគឺស្អាតខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយនេះគឺជា skill effect ដែលមាននៅក្នុង skin ហ្នឹងអ្នកទាំងអស់គ្នាពេលដែលចោលជាមួយនឹង skill ទី1ទៅវា loot stun loot អីប្រើជាមួយនឹង ultimate ដើម្បីតម្លាក់ឈាមគឺវាតំណាងខ្លាំងមែនតើហើយនៅពេលដែលអ្នកទាំងអស់គ្នាឃើញជាមួយនឹង skin ហ្នឹងឃើញតែឈើថ្មងហើយលាកដៃសងខាំងមិនស្រួលគេ comment ថាឯងបោកគេទៀតហើយព្រោះដោយសារតែជាមួយនឹង skin ហ្នឹងគឺអត់មានចលនាដើរអញ្ចឹងណាវាចេះតែរត់ទៅមុខហ្នឹងអ្នកទាំងអស់គ្នាព្រោះដោយសារតែ skin ហ្នឹងវានៅក្នុង advanced server អញ្ចឹងពេលខ្លះគឺវាអត់ទាន់ fetch ហើយ 100% ទេអ្នកទាំងអស់គ្នាគ្រាន់តែថាអ្វីដែលគេបង្ហាញឲ្យឃើញហ្នឹងជាមួយនឹង skin ថ្មីអ្នកទាំងអស់គ្នាហើយមានសັດកប្រុកពីក្រោយហ្នឹងចោលជាមួយនឹង skill ចោលអីមើលទៅគឺតំណាងខ្លាំងមែនតើជាមួយនឹង skin ថ្មីរបស់ Florin ហ្នឹងហើយនៅពេលដែល Florin ដាក់ skill វាលូតជាមួយនឹង skill ហ្នឹងឡងមកត្រូវជាមួយនឹងគ្នាយើងវិញគឺស្អាតខ្លាំងមែនតើអ្នកនាងមានដូចជាពណ៌ខៀវអ្នកនាងហើយលូតពេលដែលចោលសិនហ្នឹងគឺមានលូតជាមួយនឹងតុក្កតានៅពីខាងក្រោមមើលទៅគឺអែមខ្លាំងមែនតើជាមួយនឹង skin នេះហើយបើសិនជាគ្នាយើងចង់បានជាមួយនឹង skin ហ្នឹងគឺត្រៀមមកហើយទៅអ្នកនាងព្រោះរសាតែ skin ហ្នឹងគឺចិត្តចាញ់មកហើយទី10គឺជា skin ថ្មីរបស់ Sivana អ្នកទាំងអស់គ្នាហើយជាមួយនឹង skin នេះគឺតំណងខ្លាំងមែនតើពាក់វ៉ែនតាស្ពីកតាបនិយាយទៅពាក់ឈុតនេះដូចជាសាសនារបស់សាសនាជប៉ុនណាអ្នកនាងអញ្ចឹងអ្នកនាងកុំតន់ចិត្តអីវិញឆ្ងាយណាព្រោះរសាតែ skin នេះមានកាន់តំបងកាន់អីទៀតទៅគឺស្អាតខ្លាំងមែនតើជាមួយនឹង skin មួយនេះហើយនេះគឺជា skill effect របស់ Sivana អ្នកនាង skill ទី1ទី2ហើយជាមួយនឹង skill ទី3ពេលដែល loot ចេញមកនេះគឺតំណងខ្លាំងមែនតើនិយាយទៅចំពោះ skill ទី skill effect ទី3របស់ Sivana នេះគឺស្អាតអ្នកទាំងអស់គ្នាហើយចំពោះ skill ទី1ទី2អីមើលទៅគឺសាមញ្ញទេធម្មតាអ្នកទាំងគ្នាជាមួយនឹង skin ហ្នឹងណាអូខេអញ្ចឹងចំពោះការ review skin នៅក្នុងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាគិតថា skin មួយណាដែលស្អាតជាងគេឬក៏អ្នកទាំងអស់គ្នាដាក់ពិន្ទុតាម skin នីមួយៗគឺអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូនេះម្នាក់មួយមកហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងវីដេអូនេះកុំភ្លេចជួយចុច like នឹងវីដេអូនេះម្នាក់មួយហើយកុំភ្លេចជួយ share វីដេអូនេះបានច្រើនដើម្បីឲ្យគ្នាយើងបានឃើញជាមួយនឹងការ update ថ្មីរបស់ Mobile Legends ផងដែរហើយខ្ញុំអរគុណដល់អ្នកទាំងអស់គ្នាច្រើនខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទ Pro Gaming See you guys the next video bye bye